បច្ចេកទេសទី53វិធីសាស្ត្រទី53សម្រាប់ជំងឺលើឈាមនេះតាមក្បួនតម្រាវិជ្ជាសាស្ត្របុរាណខ្មែរយើងដូនតាខ្មែរយើងលោកប្រើដើមញោស្បាតជាមួយនឹងផ្លែអង្គញ់យកមកស្ងោរផឹកជារៀងរាល់ថ្ងៃ